ចលនាបះបោរប្រឆាំងនឹងបារាំងនៅពេលដែលបារាំងចាប់ផ្ដើមកាន់កាប់ស្រុកខ្មែរចលនាតស៊ូក៏ចាប់ផ្ដើមកកើតឡើងដែរនៅចន្លោះឆ្នាំ1864ដល់ឆ្នាំ1866អាចារ្យស៊ូបានប្រម៉ែប្រមូលគ្នាបានជាច្រើនវាយបារាំងបង្ខំឲ្យចេញពីស្រុកខ្មែរនៅឆ្នាំ1865ពូកំបោបានបង្កើតចលនាមួយដ៏ធំសម្បើមអស្ចារ្យហើយបានកាន់កាប់សឹងតែមួយចម្រៀងប្រទេសប៉ុន្តែនៅឆ្នាំ1867បានត្រូវបារាំងចាប់បានហើយកាត់កយកក្បាលទៅដាក់តាំងនៅកណ្ដាលរាជធានីចលនាបះបោរទាំងនេះមិនត្រឹមតែប្រឆាំងនឹងបារាំងប៉ុណ្ណោះទេគឺប្រឆាំងនឹងលោកនរោត្តមទៀតព្រោះតែស្ដេចអង្គនេះបានសុកចិត្តឲ្យបារាំងត្រួតត្រាខ្មែរមុនការកកើតឡើងនៃចលនាទាំងពីរនេះអ្នកអង្គម្ចាស់អង្គស៊ីវថាដែលជាព្រះរាជអនុជរបស់លោកនរោត្តមក៏បានបង្កកម្លាំងបំរុងដណ្ដើមរាជពីលោកនរោត្តមជាបងដែរចលនាអាចារ្យសួរឬអាចារ្យស្វានៅឆ្នាំ1859ដល់ឆ្នាំ1866នៅពេលដែលឧត្តមនាវីបារាំងឡាក្រង់ឌីយ៉ាចុះកប៉ាល់នៅកំពង់លួងមកជួបលោកនរោត្តមនៅទីក្រុងឧដុង្គនៅខែកក្កដាឆ្នាំ1863ដើម្បីបញ្ចូលឲ្យស្ដេចខ្មែរទទួលយកសន្ធិសញ្ញាអាណាព្យាបាលបារាំងស្ថានការណ៍ចង់ជ្រុលបន្តិចទៅហើយព្រោះនៅថ្ងៃ2មិនិនាឆ្នាំ1863ដោយខ្លាចស្ដេចសៀមធ្វើបាបបណ្ដាលឲ្យយួនយកទឹកដីខ្មែរលោកនរោត្តមបានប្រគល់ខេត្តខ្មែរពីទៅឲ្យសៀមគឺពោធិ៍សាត់និងកំពង់ស្វាយបារាំងខឹងណាស់តែពុំដឹងធ្វើដូចម្ដេចនៅទីបំផុតលោកនរោត្តមក៏បានចុះហត្ថលេខាទៅលើសន្ធិសញ្ញាជាមួយបារាំងវិញប៉ុន្តែនៅពេលដដែលនោះលោកនរោត្តមក៏បានបញ្ជូនព្រះរាជអនុជទី2របស់ព្រះអង្គព្រះនាមអង្គសទៅប្រទេសសៀមផងដែរម្យ៉ាងទៀតក្សត្រអង្គនេះមានប្រជាប្រិយភាពជាងព្រះអង្គផងនាម៉ឺនសៀមម្នាក់បានមកទទួលយកព្រះអង្គម្ចាស់អង្គសនៅខែវិច្ឆិកាឆ្នាំដដែលនោះ7ខែក្រោយមកគឺនៅថ្ងៃ3មិថុនាឆ្នាំ1864លោកនរោត្តមបានត្រូវរាជាភិសេកដោយបារាំងផងដោយសៀមផងគឺនៅពេលនោះហើយដែលមេបះបោរម្នាក់ឈ្មោះស្វាងើបឡើងប្រឆាំងនឹងបារាំងនៅឆ្នាំ1859មេបះបោរនេះបានធ្វើឲ្យមានការជ្រួលច្របល់ម្ដងរួចមកហើយគេតាំងខ្លួនគេថាជាព្រះអង្គម្ចាស់អង្គភឹមដែលត្រូវជាព្រះរាជបុត្ររបស់អតីតឧបរាជអង្គឯមតាមការពិតព្រះអង្គម្ចាស់អង្គភឹមជាក្សត្រមួយអង្គដែលមានជំងឺវិកលចរិតហើយដែលសុគត
នៅទីក្រុងបាងកកតាំងពីឆ្នាំ1843នៅក្នុងជំនឿយុ21ព្រះវស្សាមកឯណោះនៅពេលដែលចេញធ្វើសកម្មភាពនៅឆ្នាំ1859អាចារ្យស្វានេះមានគេជឿថាជាអ្នកមានបុណ្យបារមីម្នាក់ដែលត្រូវឡើងគ្រងរាជស្រុកខ្មែរកាលនោះអាចារ្យស្វាឬអាចារ្យសួរនេះដែលតាមការពិតជាជួនជាតិរដេះម្នាក់ប៉ុណ្ណោះបានត្រូវស្ដេចអង្គឌួងចាប់បានហើយលែងឲ្យមានសេរីភាពវិញក្រោយពីនោះមកអាចារ្យស្វាដើរប្រមូលគ្នាគ្នានៅគ្រប់ខេត្តគ្រប់ទិសទីជាពិសេសនៅខេត្តត្រាំងបាទីពីមនិងព្រៃកបាស់រីឯអ្នកដែលចោះចូលសុទ្ធតែជាមេបះបោធំធំកាលចំនួនដែលអ្នកអង្គម្ចាស់អង្គស៊ីវត្ថាកែនរេពូលបំរុងដណ្ដើមរាជពីលោកនរោត្តមគឺតាំងពីសម័យបារាំងមិនទាន់ចូលស្រុកនៅឡើយពួកមេមេទាំងនោះមានជាអាចរាមាយុទ្ធ្យានិងស្នងសោពួកទាំងនេះធ្វើការវាយប្រហារទៅលើអ្នករាជការដោយឥតរឯងអង្គញាចក្រីកែបបានត្រូវពួកនេះសម្លាប់នៅខេត្តកំពតអំពើខូខើទាំងនេះបានត្រូវលោកអដេម៉ាលើក្លែពិពណ៌នានៅក្នុងសិភៅរបស់លោកយ៉ាងពុស្ដាប៉ុន្តែចំពោះប្រវត្តិវិទូខ្លះគឺជាអ្នកស្នេហាជាតិដែលបានតស៊ូយ៉ាងស្វិតស្វាញក្នុងគោលដៅដេញបារាំងចេញពីស្រុកគឺមិនមែនដើម្បីដណ្ដើមអំណាចតែមួយមុខនោះទេទោះជាយ៉ាងណាក្ដីនៅពេលដែលបារាំងចូលមកស្រុកខ្មែរអាចារ្យស្វាបានប្រម៉ែប្រមូលប្រជាជនជាច្រើនវាយលុកយកទីក្រុងភ្នំពេញតែម្ដងប៉ុន្តែនៅក្នុងការប្រយុទ្ធនោះអាចារ្យស្វាបែរជាត្រូវបាក់ទ័ពចាត់ចាយទៅវិញព្រោះកងទ័ពរាជការនិងទាហានបារាំងក៏ធ្វើការទប់ទល់យ៉ាងខ្លាំងក្លាដែរអាចារ្យស្វាបានរត់ទៅលាក់ខ្លួនពូនអាត្មានៅកូសាំងសៀនដោយមានឧបរាជយួននៅខេត្តវិញឡុងចៅដឹកនិងហាទៀងជាអ្នកការពារបារាំងមិនសុខចិត្តឲ្យអាចារ្យស្វារួចខ្លួនឡើយកាលបើដឹងថាយួនជួយលាក់អាចារ្យស្វានៅថ្ងៃទី19សីហាឆ្នាំ1866ឌូដាដឺឡាក្រេទៅជួបឧបរាជយួនហើយជួងកំភ្លើងបង្ខំឲ្យប្រគល់អាចារ្យស្វាមកឲ្យបារាំងវីរភាពរបស់អាចារ្យស្វាឬអាចារ្យសួរនេះបានត្រូវប្រវត្តិវិទូនានាលើកឡើងយ៉ាងក្បោះក្បាយនៅក្នុងជ្រលណាស្នេហាជាតិតស៊ូដេញបារាំងចេញពីស្រុកអាចារ្យស្វាក៏ដូចជាពូកំបោរដែរជាអ្នកដឹកនាំជ្រលណាតស៊ូរបស់ប្រជានុរាស្ត្រដែលត្រូវបារាំងជិះជន់សង្កត់សង្កិនយ៉ាងខ្លោចផ្សាស្ដេចខ្មែរបានឲ្យដៃបារាំងចាប់ពូកំបោរព្រោះខ្លាចមេដឹកនាំចលនាតស៊ូនេះដណ្ដើមរាជសម្បត្តិលោកនរោត្តមក៏ប្រឆាំងនឹងបារាំងដែរប៉ុន្តែខ្លាចបាត់បង់អំណាចជាងខ្លាចបារាំងត្រួតត្រាស្រុកគួរកត់សម្គាល់ផងដែរថា
អ្វីដែលស្ដេចនរោត្តមបារម្ភជាងគេបំផុតគឺការដែលបារាំងរៀបចំស្រុកទេសតាមរបៀបរបស់គេដើម្បីសម្រួលដល់ការយកប្រទេសខ្មែរទៅធ្វើអាជីវកម្មរបស់ពួកគេប៉ុន្តែទន្ទឹមនោះបារាំងក៏បានប្រែក្លាយកម្មសិទ្ធិរបស់ព្រះរាជវង្សានុវង្សមកជាកម្មសិទ្ធិសាធារណៈដែរជាអកុសលបារាំងបែរជាសម្រួលសិទ្ធិនេះដល់ជួនជាតិចិននិងយួនទៅវិញចលនាពោធិកំបោរនៅឆ្នាំ1865ដល់ឆ្នាំ1867នៅចុងឆ្នាំ1885អ្នកបះបោប្រឆាំងនឹងបារាំងម្នាក់ទៀតឈ្មោះពូកំបោរបានធ្វើឲ្យបារាំងនិងលោកនរោត្តមមានការភិតភ័យតក្កមាពូកំបោរចេញខ្លួននៅខេត្តក្រចេះហើយក្តាប់បានខេត្តជាច្រើននៅទឹះបូរួមបញ្ចូលទាំងនិគមមួយនៅបាសាក់ក្នុងដែនដីកូសាំងស៊ីនទៀតផងមេបះបោនេះដែលតាំងខ្លួនថាជាព្រះរាជបុត្រមួយអង្គរបស់ស្ដេចអង្គច័ន្ទមានប្រជានុរាស្ត្រចុះចូលច្រើនណាស់ព្រោះចេះវេទមន្តខ្លាំងពូកែអស្ចារ្យតាមការពិតមេបះបោដែលយកឈ្មោះព្រះអង្គម្ចាស់ពូកំបោនេះមកប្រើមានដើមកំណើតជាជនជាតិរដេសព្រះអង្គម្ចាស់ពូកំបោសុគតតាំងពីនៅកុមារនៅឆ្នាំ1818ដល់ឆ្នាំ1825មកឯណោះរីឯពូកំបោដែលជាមេបះបោជួនជាតិរដេសនេះដែលមានប្រពន្ធ5នាក់ភ្នើងម្នាក់យួនមកពីអាណាម្នាក់និងខ្មែរ3នាក់ជាមនុស្សកាចសាហាវណាស់បើអ្នកណាមិនព្រមស្ដាប់បង្គាប់ខ្លួនពូកំបោសម្លាប់ចោលដោយអត់ស្ដាយស្រណោះចវាយខេត្តក្រចេះនឹងសំបុកក៏បានត្រូវពូកំបោនេះសម្លាប់ចោលដែរក្រោយមកពូកំបោមកតាំងទីនៅភូមិឈើទាលនៅភូមិឈើទាលភ្លោះនៅក្នុងខេត្តកញ្ជើភៀកខាងកើតទាំងអស់នៃទន្លេមេគង្គរួមបញ្ចូលទាំងត្បូងឃ្មុំផងស្ថិតនៅក្រោមអំណាចរបស់ពូកំបោទាំងស្រុងនៅខែមិថុនាឆ្នាំ1866ស្ដេចនរោត្តមបានបញ្ជូនក្រឡាហោមគឺមេតបជើងទឹកឲ្យទៅវាយឆ្មក់ចាប់ពូកំបោនៅបាភ្នំប៉ុន្តែពូកំបោរត់រួចហើយក្រោយមកចេញមុខសាជាថ្មីទៀតបារាំងក៏តាមចាប់យ៉ាងកកិតណាស់ដែរកងទ័ពបារាំងមួយអង្គភាពចាប់ពូកំបោបាននៅថ្ងៃ25-26វិច្ឆិកាឆ្នាំ1866ប៉ុន្តែពូកំបោរត់រួចម្ដងទៀតនៅខែមករាឆ្នាំ1867បារាំងចាប់បានម្ដងទៀតតែពូកំបោរត់បាត់សារជាថ្មីទៀតហើយទៅចេញនៅម្ដុំកំពង់លែងនិងបារាយឯណោះវិញនៅពេលនោះពូកំបោចង់វាយយកទីក្រុងឧដុង្គតែម្ដង
កងទ័ពរាជការនិងបារាំងវាយទប់ទល់យ៉ាងពេញទំហឹងពូកំបោរទ្រាំទ្រមិនបានក៏រត់ទៅពួននៅកំពង់ធំនៅទីបំផុតកងទ័ពស្ដេចនរោត្តមក៏ចាប់បាននៅពេលដែលពូកំបោរកំពុងពួនសំងំលាក់ខ្លួននៅក្នុងត្រពាំងមួយពូកំបោរត្រូវគេកាត់កយកក្បាលទៅប្រឡាក់អំបិលរួចយកទៅតាំងជាសាធារណៈនៅកណ្ដាលទីក្រុងភ្នំពេញនៅខែធ្នូឆ្នាំ1867អំពីអង្គម្ចាស់ស៊ីវត្ថាទ្រង់កើតនៅឆ្នាំ1841សុគតនៅឆ្នាំ1891បន្ទាប់ពីព្រះបាទអង្គឌួងចូលជីវង្គតនៅឆ្នាំ1860នាម៉ឺនសពមុខមន្ត្រីក៏លើកព្រះអង្គម្ចាស់អង្គវតីលោកនរោត្តមដែលជាបុត្រច្បងឲ្យឡើងស្នងរាជតាមពាក្យផ្ដែផ្ដាំរបស់ព្រះបាទអង្គឌួងកាលនោះអង្គស៊ីវត្ថាដែលជាព្រះរាជបុត្រពៅរបស់ព្រះបាទអង្គឌួងមានអាយុ19ព្រះវស្សាការលើកអ្នកអង្គម្ចាស់អង្គវតីឲ្យស្នងរាជពុំបានធ្វើឲ្យអង្គស៊ីវត្ថាសពព្រះរាជហឫទ័យឡើយពីពេលនោះមកអង្គស៊ីវត្ថាចាប់ផ្ដើមធ្វើសកម្មភាពប្រឆាំងនឹងលោកនរោត្តមព្រមទាំងនាម៉ឺនសពមុខមន្ត្រីជាពិសេសប្រឆាំងនឹងចៅហ្វាមាសដែលជាអ្នកការពារលោកនរោត្តមអង្គស៊ីវត្ថាជាក្សត្រមួយអង្គប្រកបទៅដោយរូបសម្បត្តិនិងប្រាជ្ញាឆ្លាសវៃពូកែខាងវោហានិយាយខ្មែរស្ទាត់ជំនាញជាងស្ដេចនរោត្តមដែលចូលចិត្តនិយាយភាសាសៀមជាងអ្នកណាក៏ចូលចិត្តស្ដាប់អ្នកអង្គម្ចាស់ស៊ីវត្ថាដែរមិនថាប្រុសឬស្រីឡើយអ្នកអង្គម្ចាស់ស៊ីវត្ថាមាននារីជាច្រើនចោមស្រឡាញ់មិនតែប៉ុណ្ណោះអង្គស៊ីវត្ថាមានប្រជាប្រិយភាពដ៏ខ្ពស់នៅក្នុងចំណោមប្រជានុរាស្ត្រផងទៀតប៉ុន្តែអ្វីដែលធ្វើឲ្យលោកនរោត្តមមានកង្វល់ខ្លាំងជាងគេគឺមហិច្ឆតាដ៏គ្មានព្រំដែនរបស់ព្រះអង្គអង្គនេះមិនយូរប៉ុន្មានអង្គស៊ីវត្ថាក៏បង្កើតទ័ពបំរុងវាយយករាជសម្បត្តិពីលោកនរោត្តមមែនមុនដំបងស៊ីវត្ថាចាប់ផ្ដើមកេណ្ឌទ័ពនៅដីបាភ្នំជាមួយស្នងសូដែលជាញាតិខាងម្ដាយលុះបានដឹងថាមានរឿងបែបនេះលោកនរោត្តមចេញរាជបញ្ជាឲ្យស្នងសូចូលខ្លួនមកឧដុង្គដើម្បីឲ្យចៅហ្វាមាសយកទៅកាត់ទោសស្នងសូពំប្រមចូលមកបង្ហាញខ្លួនតាមរាជបញ្ជាទេហើយរត់ទៅលាក់ខ្លួនពួនអាត្មានៅកន្លែងរបស់ព្រះអង្គម្ចាស់ស៊ីវត្ថាដែលតាំងពីពេលនោះមកលែងទៅគាល់ព្រះរាជាទៀតម្យ៉ាងទៀតមានលេចឮពាក្យថាស្ដេចសៀមបានចាត់ស៊ីវត្ថាឲ្យក្លំមើល
លោកនរោត្តមក្រែងស្ដេចខ្មែរអង្គនេះនិងនាម៉ឺនសមុខមន្ត្រីលួចក្បត់សៀមលោកនរោត្តមទ្រង់ចង់ដឹងរឿងនេះដែរប៉ុន្តែអង្គស៊ីវត្ថាមិនចេញមកជួបព្រះអង្គសោះសូម្បីតែពេលបុណ្យសពព្រះបាទអង្គដួងជាព្រះបិតាដ៏ក៏ជាអ្នកអង្គម្ចាស់ក៏អ្នកអង្គម្ចាស់អង្គស៊ីវត្ថាមិនយាងមកជួបជុំសមាជិកព្រះរាជវង្សានុវង្សដែរនៅទីបំផុតលោកនរោត្តមក៏សម្រេចដេញព្រះអនុជអង្គនេះឲ្យទៅនៅស្រុកសៀមតែម្ដងប៉ុន្តែជាការឥតប្រយោជន៍ព្រោះអ្នកអង្គម្ចាស់ស៊ីវត្ថានិងព្រះអង្គម្ចាស់ក្សត្រីសិរីវង្សជាព្រះជាយាពំប្រើមដាច់អហង្ការលោកនរោត្តមក្រេវក្រោធយ៉ាងខ្លាំងព្រោះជាការប្រមាថប្រជេស្ដាយ៉ាងជាក់ស្ដែងព្រះអង្គទ្រង់បញ្ជាឲ្យនាម៉ឺនព្រមទាំងសេនាបតីទៅចាប់ស៊ីវត្ថាប៉ុន្តែគ្មានមន្ត្រីណាហ៊ានចាប់ឡើយដោយហេតុថាគេមិនអាចដឹងបានដោយប្រកាសថាតើក្សត្រអង្គណាដែលនឹងត្រូវឡើងគ្រងរាជ្យវិញនៅពេលខាងមុខម្យ៉ាងទៀតប្រជានុរាស្ត្រស្រឡាញ់អ្នកអង្គម្ចាស់ស៊ីវត្ថាជាងលោកនរោត្តមទៅទៀតដោយទ្រង់យល់សភាពការនេះលោកនរោត្តមក៏ចាត់តាំងក្រុមមួយដែលមានសុទ្ធតែអ្នកកាន់សាសនាកាតូលិកនិងពួកកូនចៅញាតិញោមពួកព័រទុយកាល់ឲ្យទៅចាប់ស៊ីវត្ថាថ្ងៃមួយពួកនេះឡោមព័ទ្ធស៊ីវត្ថាបានប៉ុន្តែអ្នកអង្គម្ចាស់ស៊ីវត្ថាផាយសេះលឿនដូចព្រួញហើយបោះពួយចូលទៅក្នុងរាជវាំងតែម្ដងដើម្បីទៅនាំនារីម្នាក់ចេញមកជាមួយគឺនារីនោះហើយដែលអង្គស៊ីវត្ថានិងលោកនរោត្តមដណ្ដើមគ្នាតាំងពីយូរមកហើយហើយដែលជាមូលហេតុនៃទំនាស់រវាងក្សត្រទាំងពីរអង្គនេះបន្ទាប់ពីរឿងនោះមកម្ដាយរបស់អ្នកអង្គម្ចាស់ស៊ីវត្ថាបានត្រូវគេឃុំទុកនៅក្នុងរាជវាំងនៅឆ្នាំ1860នោះស្នងសូនិងរាមាយុធ្យាមេតបរបស់ស៊ីវត្ថាបានប្រយុទ្ធយកឈ្នះទៅលើកងទ័ពចៅហ្វាខេតចៅវាយខេតរបស់លោកនរោត្តមនៅបាភ្នំប៉ុន្តែក្រោយមកក៏ទទួលបរាជ័យទៅវិញទោះជាយ៉ាងនេះក្តីក៏លោកនរោត្តមនៅតែមានការព្រួយបារម្ភព្រមទាំងអអន់ហរតីដែរនៅខែសីហាឆ្នាំ1861ព្រះអង្គក៏យាងទៅគង់នៅខេត្តបាត់ដំបងដោយនាំទាំងព្រះខ័នរាជទៅជាមួយផងនៅពេលនោះរាមាយុធ្យាយកទីក្រុងឧដុង្គបានទាំងមូលប៉ុន្តែពុំមានសមត្ថភាពគ្រប់គ្រងផ្នែកនយោបាយបើនិយាយពីការប្រយុទ្ធផ្នែកយោធារាមាយុធ្យាពិតជាមានទេពកោសលខ្ពស់គ្មានអ្នកណាអាចប្រៀបផ្ទឹមបានប៉ុន្តែដើម្បីគ្រប់គ្រងប្រទេសជ័យជំនះយោធាតែមួយមុខមិនគ្រប់គ្រាន់ឡើយរាមាយុធ្យាបានអំណាចហើយត
តែមិនដឹងត្រូវធ្វើអ្វីទាំងអស់គឺដោយពាក្យគេថាការយកអំណាចជាការងាយស្រួលប៉ុន្តែគឺការរក្សាអំណាចទេដែលជាការពិបាកដូច្នេះដែរដោយមេតបដ៏ពូកែនេះមិនចេះតាក់ទាញឲ្យចវាយខេតនៃរាជាណាចក្រទាំងមូលគ្រប់គ្រងខ្លួនអំណាចទាំងមូលក៏របូតបាត់ទៅវិញមិនតែប៉ុណ្ណោះសោតគឺជាគ្រោះថ្នាក់មួយដ៏ធំផងទៀតដោយហេតុថាអំណាចដែលរបូតទៅវិញនោះតែងតែត្រូវអ្នកផ្សេងទៀតដណ្ដើមយកនៅពេលនោះឯងពួកចាមនៅត្បូងឃ្មុំដែលបានបះបោប្រឆាំងនឹងស្ដេចអង្គឌួងហើយដែលបានត្រូវស្ដេចអង្គនេះបង្ក្រាបបានវិញហើយដែលបន្ទាប់មកទៀតបាននាំគ្នាទៅលាក់ខ្លួននៅជើដឹកក៏ឆ្លៀតយកឱកាសនោះតាកតងខ្សែរយៈរបស់គេនៅឧដុង្គហើយទៅនិយាយពន្យល់ព្រះមហាក្សត្រិយានីជាមេដារបស់លោកនរោត្តមព្រមទាំងនាម៉ឺនស្ដេចថាត្រូវតែនាំគ្នាការពារលោកនរោត្តមទប់ទល់នឹងរាមាយុធ្យានៅទីបំផុតនៅចំពោះមុខអិរិយាបថមើងម៉ាត់របស់ព្រះមហាក្សត្រិយានីដែលបានហៅរាមាយុធ្យាឲ្យមកគាល់ហើយស្រីបន្ទោសចោទថាជាអំពើក្បត់មេបះបោរូបនេះដែលនៅខ្លាចបារមីព្រះរាជានៅឡើយក៏នាំកងទ័ពចេញពីឧដុង្គធ្វើដំណើរឆ្ពោះទៅភ្នំពេញវិញបាត់ទៅនេះជារឿងដែលរកយល់សឹងមិនបានព្រោះមិនដឹងជាយ៉ាងដូចម្តេចបានជាអ្នកអង្គម្ចាស់ស៊ីវត្ថាមិនដឹកនាំការវាយយកឧដុង្គដោយផ្ទាល់បើគ្មានមេដឹកនាំនយោបាយទេនោះកងទ័ពគ្រាន់តែជាចៅប្រីប៉ុណ្ណោះនៅក្នុងន័យនេះរាមាយុធ្យាគ្មានច្រកឯណាទៀតក្រៅពីដកថយទេព្រោះពួកចវាយខេតអាចនឹងវាយក្តោបមកវិញម្យ៉ាងទៀតសៀមគឺច្បាស់ជានឹងមិនបណ្តោយឲ្យរាមាយុធ្យាយកអំណាចដូច្នេះបានឡើយរីឯពួកអ្នកផ្សព្វផ្សាយសាសនាកាតូលិកនៅពេលនោះមានម៉ុងសេញើមីសជាដើមសុទ្ធសឹងតែជាអ្នកការពារលោកនរោត្តមផងទៀតពេលនោះបារាំងមិនទាន់ទាំងមានកងទ័ពនៅស្រុកខ្មែរផងគឺមានត្រឹមអ្នកបាញ់កាណុងមួយក្រុមតូចសម្រាប់ការពារវិហាររបស់ពួកគេតែប៉ុណ្ណោះព្រោះតែខ្លាចកណុងនេះរាមាយុធ្យាសំឡុតរហូតដល់ថ្នាក់សុកចិត្តព្រោះតែខ្លាចកណុងនេះរាមាយុធ្យាចាញ់សំឡុតរហូតដល់ថ្នាក់សុកចិត្តបងប្រាក់ដល់សន្ធឹកសន្ធាប់សងជំងឺចិត្តដល់ពួកអ្នកទាំងនោះទៀតផងគឺសងប្រាក់ថ្លៃខូចខាតវិហារនៅពញាលឺដែលពួកគេបានបំផ្លាញចោលកាលពីពេលមុននេះបន្តិចបន្តមកពួករាមាយុធ្យាធ្វើសកម្មភាពបះបោទៀតនៅតាមជ័យដែន
ភាគខាងត្បូងប៉ុន្តែធ្វើការវាយលុកចូលជ្រៅមិនបានចៅហ្វាយខេត្តត្បូងឃ្មុំធ្វើការទប់ទល់វិញដោយឥតរុញរានៅពេលនោះដោយលោកនរោត្តមពុំមានវត្តមាននៅក្នុងស្រុកអង្គសរជាអង្គសរជាព្រះអនុជត្រូវទទួលរាជសិទ្ធិគ្រប់គ្រងប្រទេសជំនួសសិនអង្គសរបញ្ជាឲ្យទាហានបារាំង5នាក់ដែលការពារវិហារកាតូលិកដឹកនាំកងទ័ពជើងទឹកទៅចាប់មេបះបោរាមាយុទ្ធាដោយដឹងថាមានទាហានបារាំងធ្វើសហការផងនោះរាមាយុទ្ធាក៏ដកទ័ពរួតបាត់ទៅកាលបើបានដឹងរឿងនេះលោកនរោត្តមដែលគង់នៅទីក្រុងបាងកកក៏កើតក្តីបារម្ភខ្លាចក្រែងអង្គសដណ្ដើមរាជក្រោយមកទើបដឹងថាមិនមែនដូច្នោះទេហើយបែរជាមានមន្ទិលសង្ស័យទៅលើព្រះអង្គម្ចាស់ស៊ីវថាវិញនៅចំពោះមុខភាពមិនច្បាស់លាស់នេះមុងសញ្ញាមីសក៏សរសេរសម្បុតទៅស្ដេចសៀមសុំកប៉ាល់មួយដឹកលោកនរោត្តមមកភ្នំពេញវិញហើយថែមទាំងសុំឲ្យកងទ័ពសៀមមួយចំនួនចូលមកស្រុកខ្មែរតាមខេត្តបាត់ដំបងទៀតផងស្ដេចសៀមអរណាស់ដោយមានឱកាសជួយស្ដេចខ្មែរដូច្នេះលោកនរោត្តមមកដល់ទីក្រុងឧដុង្គវិញនៅខែមិនិលឆ្នាំ1862ប៉ុន្តែសៀមឲ្យតែកប៉ាល់ជូនមកប៉ុណ្ណោះគឺមិនហ៊ានបញ្ជូនកងទ័ពមកទេរីឯម៉ុងសេញ័រមីសវិញបានត្រូវអាជ្ញាធរបារាំងនៅកូសាំងស៊ីនស្ដីបន្ទោសយ៉ាងខ្លាំងព្រោះមិនគិតពឹងបារាំងដែលនៅចិត្តបង្កើយហើយបែរជាទៅពឹងសៀមទៅវិញមុនព្រឹត្តិការណ៍នេះគឺតាំងពីមុនខែមីនាឆ្នាំ1861ឧត្តមនាវីបារាំងសានែមេបញ្ជាការនៅទីក្រុងសៃកនបានបញ្ជូនបេសកជួនម្នាក់ទៅទូលថ្វាយមហាក្សត្រខ្មែរថាបារាំងមានគោលបំណងតាំងទីនៅកូសាំងស៊ីនហើយនៅក្នុងន័យនេះប្រាថ្នាចង់មានទំនាក់ទំនងល្អជាមួយព្រះរាជជាខ្មែរក្រោយពេលដែលលោកនរោត្តមយាងវល់ត្រឡប់មកស្រុកខ្មែរវិញនៅខែមីនាឆ្នាំ1862រាមាយុធ្យានិងស្នងសូបានត្រូវគេចាប់ខ្លួនបានហើយកាត់កយកក្បាលទៅថ្វាយព្រះរាជាគេបានយកក្បាលជួនបះបោទាំងពីររូបនេះទៅដោតនឹងដងឫស្សីត្រួតលើគ្នាហើយដើរបង្ហាញអ្នកស្រុកអ្នកភូមិបន្ទាប់មកយកទៅដោតតាំងនៅខាងលិចព្រះរាជវាំងឧដុង្គនៅពេលដែលបារាំងចាប់អ្នកចូលដៃជើងរបស់អ្នកអង្គម្ចាស់ស៊ីវត្ថាទៅដាក់គុកនៅកោះត្រឡាចអស់ទៅអ្នកអង្គម្ចាស់ស៊ីវត្ថាក៏លាក់ខ្លួនរហូតដល់ខែមករាឆ្នាំ1885ទើបចាប់ធ្វើការតស៊ូនៅក្នុងព្រៃសាជាថ្មីទៀតនៅតំបន់អេសាន
ប៉ុន្តែម្ដងនេះគឺដើម្បីចូលរួមចំណែកជាមួយប្រជារាស្ត្រទូទាំងប្រទេសដែលងើបឡើងបះបោរប្រឆាំងនឹងបារាំងព្រោះតែបារាំងធ្វើទុកបុកម្នេញកំហិតយកពួនដាដោយឥតអាសូរហើយបង្ខំឲ្យស្ដេចខ្មែរប្រគល់អំណាចទាំងអស់ទៅឲ្យគេទៀតការបះបោរម្ដងនេះរបស់ព្រះអង្គម្ចាស់ស៊ីវត្ថាមានការយល់ព្រមពីព្រះមហាក្សត្រផងដែរប៉ុន្តែចាប់ពីខែមិថុនាឆ្នាំ1886នៅពេលដែលការបះបោរមានកម្លាំងខ្លាំងមហិមាលោកនរោត្តមក៏ចាប់ផ្ដើមមានការបារម្ភខ្លាចក្រែងអង្គស៊ីវត្ថាអាចនឹងឡើងសោយរាជ្យជំនួសព្រោះអង្គស៊ីវត្ថាមានប្រជាប្រិយភាពដ៏ធំនៅក្នុងចំណោមមន្ត្រីក៏ដូចជានៅក្នុងចំណោមព្រះនៅក្នុងចំណោមប្រជានុរាស្ត្រនៅខែមិថុនាឆ្នាំ1886លោកនរោត្តមសម្រេចបញ្ឈប់ការបះបោរហើយសន្យានឹងបារាំងនឹងធ្វើសហការជាមួយបារាំងផងទៀតតាមការពិតលោកនរោត្តមមានគោលបំណងត្រឹមទាមទារឲ្យបារាំងប្រគល់អំណាចមកវិញតែប៉ុណ្ណោះគឺដោយប្រើកម្លាំងអ្នកស្នេហាជាតិនិងចលនាបះបោររបស់អង្គស៊ីវត្ថាជាប្អូនអង្គស៊ីវត្ថាបានទៅតាំងទីនៅខេត្តសំបូរហើយរងចាំស្ថានភាពថ្មីដើម្បីឡើងគ្រងរាជ្យប៉ុន្តែពុំបានជួបនឹងឱកាសនោះសោះឡើយព្រោះបារាំងបានពង្រឹងអំណាចរបស់លោកនរោត្តមយ៉ាងរឹងមាំអង្គស៊ីវត្ថាចូលជាបង្គុតនៅឆ្នាំ1891នៅក្នុងជំនាយុ50ព្រះវស្សាបាទ